បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់បណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Tavern នាំមកជូននូវអត្ថបទថ្មីមួយទៀតគឺជាព័ត៌មានថ្មីថ្មីដែលទើបនឹងកើតឡើងនៅយប់មិញនេះគឺបងស្រីម្នាក់បានដៀលចំចំថាពីមានប៉ັດបើថ្ងៃណាប៉ះចំប្អូនអ្នកឯងចាំមើលលោកឯងគិតយ៉ាងណាវត្តភ្នំមានច្រើនណាស់ហេតុអ្វីចាំបាច់មកបំផ្លាញមនុស្សស្រីល្អដែលជាភេទបដាយដូច្នេះបាទចង់ដឹងថាអត្តន័យនៃព័ត៌មាននេះយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទក្រោយពីផ្ទុះលឿផ្ទុះរឿងឡើងពេលពេញបណ្ដាញសង្គមរវាងបុរសម្នាក់ជាមួយនឹងសង្សាររបស់ខ្លួនស្រឡាញ់គ្នាដល់ទៅ2ឆ្នាំក្រោយមកក៏ដឹងថានាងមានកូនក៏ចង់ដោះដៃចេញពីនាងទាំងដែលកូននៅក្នុងផ្ទៃនោះគឺជាកូនរបស់ខ្លួនទន្ទឹមនឹងការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook រួចមកក៏មានករណី Facebook មួយបានធ្វើការបង្ហោះសារថាបើថាចង់ដោះដៃក៏ដោះដៃទៅប៉ុន្តែក៏គួររកមធ្យោបាយណាដែលល្អជាងនេះកុំធ្វើជារកថោកទៀតដែលបែបនេះពេកអាថោកអាណិតគ្នាជាស្រីផងព្រោះលោកឯងក៏មានបងប្អូនស្រីដែរចុះបើប៉ះលើប្អូនអ្នកឯងម៉ែអ្នកឯងវិញតើមានអារម្មណ៍បែបណាអាសត្វនរោបាទម្ចាស់ករណី Facebook ក៏បានបន្ថែមទៀតថាឯងបើចង់អញ្ចឹងណាវត្តភ្នំមានកកោកម្រេចមិនទៅរកទៅចាំបាច់អីទៅបំផ្លាញមនុស្សស្រីដែលគេល្អល្អអាសត្វនរោមនុស្សអាក្រក់ហើយមានទៀតឆ្កែទៀតបាទចាំមើលពីគង់តែធ្លាក់លើនីស្រីដែលជាប្អូនឯងហ្នឹងបងប្អូនព្រួតវាយគ្នាអញ្ចឹងហ្មងម៉ាអាពុជនរក់កូនអាឈាមថោកបាទនេះគឺជាពាក្យសម្ដីរបស់បងស្រីម្នាក់នៅដែលគាត់បញ្ចេញចំណាប់អារម្មណ៍នៅតាមបណ្ដាញសង្គម YouTube បាទនេះគឺជាសកម្មភាពគឺជានារីរងគ្រោះដែលមានកូនក្នុងពោះនិតិពោះជាមួយនឹងបុរសជាសង្សារបាទគូបញ្ជាក់ផងដែរថានារីស្រស់ស្អាតម្នាក់បន្ទាប់ពីបានលងចិត្តលបងប្រានរួមរស់ជាមួយនឹងបុរសម្នាក់អស់រយៈពេល2ឆ្នាំរហូតមកដល់ពេលនេះមាននាងមានផ្ទៃពោះជាមួយខែខាងប្រុសចង់ដោះដៃមិនទទួលខុសត្រូវទៅបណ្ដាឲ្យភិក្ខីទាំងសងខាងមានចំនួនឈ្លោះប្រកែកគ្នាយ៉ាងខ្លាំងរហូតឈានទៅដល់ខាងប្រុសវីនារីដែលមានផ្ទៃពោះមួយខែនោះផ្អើពេញផ្លូវទៀតផងចំនួនពាក្យសម្ដីរហូតដល់មានអំពើហិង្សាវីគ្នាផ្អើពេញផ្លូវបានកើតឡើងកាលពីយប់ថ្ងៃទី15ខែកក្កដាឆ្នាំ2018នេះស្ថិតនៅម្ដុំក្បែរប៉ោះបឹងកេងកងទី2ក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌចំការមនរវាងគូសង្សារទាំងពីរនេះដោយខាងនារីជាសង្សារយើងសូមមិនបង្ហាញអត្តសញ្ញាណនោះទេចំណែកឯបរិយជាសង្សារមិនត្រូវបានគេស្គាល់អត្តសញ្ញាណនោះដែរតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមូលហេតុនៃការនាំឲ្យនាងនិងគូស្នេហ៍ឈ្លោះគ្នាតាមដងផ្លូវបែបនេះគឺដោយសារតែបរិយជាសង្សារប្រើបិចលួងលោមយកខ្លួនប្រាណនាងរួមរស់នៅជាមួយគ្នាដោយប្រីប្រពន្ធរយៈពេល2ឆ្នាំរហូតដល់នាងមានផ្ទៃពោះម្ដងហើយតែបានយកចេញហើយនេះគឺជាលើកទី2ដែលមានផ្ទៃពោះជាងមួយខែដោយសង្សាររបស់នាងមានសង្សារថ្មីដោះដៃចេញពីនាងចេះតែកិច្ចមកចេញពីនាងលុះដល់ពេលនាងតាមមកទាន់នឹងជួបបុរសជាសង្សារហើយនាងទាមទារឲ្យបុរសរូបនោះទទួលខុសត្រូវតែបុរសនោះមិនព្រមទើបកើតជាចំនួនពាក្យសម្ដីរហូតដល់មានការប្រតែប្រតបគ្នានឹងឈានដល់ភាគីខាងប្រុសវាយភាគីខាងនារីជាសង្សារបង្កឲ្យមានការភ្ញាក់ផ្អើលទាំងកណ្ដាលយប់នៅថ្ងៃទី15ខែកក្កដាឆ្នាំ2018ស្ថិតនៅក្នុងបឹងកេងកងទី2ខណ្ឌចំការមនក្រោយពីមានការអន្តរាគមន៍សម្របសម្រួលពីកងកម្លាំងសមត្ថកិច្ចបាននាំអ្នកទាំងពីរបានមកដោះស្រាយគ្នានៅឯប៉ុស្តិ៍នគរបាលបឹងកេងកង2យ៉ាងណាមិញជុំវិញករណីនេះភ្នាក់ងារសារព័ត៌មានយើងគឺមិនអាចសុំការបំភ្លឺបន្ថែមពីភាគីទាំងពីរបានទេចំពោះដំណោះស្រាយបែបណាក៏នៅមិនទាន់ដឹងនៅឡើយទេ
បាទនេះគឺជាព័ត៌មានថ្មីមួយដែលទើបតែកើតឡើងនៅយប់មិញនេះគឺបុរសជាសង្សារគាត់បានវាយដំសង្សារខ្លួនដែលមានផ្ទៃពោះមួយខែនៅក្នុងពោះផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបើសិនជាមានព័ត៌មានថ្មីអាប់ដេតពីព័ត៌មាននេះ Channel Server នឹងនាំមកជូននៅអស់លោកស្រីដែលនិយមតាមដានបណ្ដាញសង្គម YouTube ជាពិសេសនៅ Channel Server ទាំងអស់គ្នាបាទបាទក៏សូមជួយ Subscribe ហើយដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា